Nơi rơ xìa thang ngay chăn pram rôj khai phẹt trọ bọt chanam chút tô sạc bút tô sạc kỳ rạch bì bọn pram rôj hốc sập bún. Trứ nâng thang ngay tì pram bì khai kỳ nhà chanam bì bọn mập hay ní. Xong đạch kỳ là hôm sô khinh ô bạc nì dô ra mần trầy, rọt mần trầy kỳ rơ xung hạp tí. Nâng lúc châm tiêu nhèm sạc khôn sô khinh, prom tèng ai ở đông lúc châm tiêu, rọt lê khá thị ká, anu rô lê khá thị ká, a kẹ nì dô. ប្រធានអង្គភាពនិងអនុលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីរាជការស៊ីវិលនគរបាលជាតិនៃក្រសួងមហាផ្ទៃបានអញ្ជើញចូលរួមពិធីសូត្រមន្តកាន់បិណ្ឌវេនទី 6នៅវត្តបទុមវតីរាជវរារាមស្ថិតក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញដើម្បីឧទ្ទិសកុសលជូនដួងវិញ្ញាណក្ខន្ធលោកអ្នកមានគុណបុព្វបុរសជាតិមន្ត្រីរាជការនគរបាលយុទ្ធជនយុទ្ធនារីដែលបានពលីនិងទទួលមរណភាពទៅកាន់លោកខាងមុខ សម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីនិងលោកជំទាវញ៉ាំសាខុនសុខេងបត្រាបត្រីចៅប្រុសចៅស្រីព្រមទាំងអាដាមលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកប្រធានអង្គភាពនិងអស់លោកលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីរាជការស៊ីវិលនិងនគរបាលជាតិនៃក្រសួងមហាផ្ទៃបានអញ្ជើញបូជាទៀនធូបផ្កាភ្ញីនិងគ្រឿងសក្ការៈថ្វាយនិងថ្វាយបង្គំគុណបុណ្យព្រះរតនត្រ័យគុណកែវទាំង 3 គឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃនិងឧទ្ទិសថ្វាយវត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាអភិបាលរក្សាទីអារាមវត្តបទុមវតីរាជវរារាមដើម្បីចម្រើននៅសេចក្តីសុខសេចក្តីជ្រះថ្លាក្នុងកុសលផលបុណ្យនៃពិធីសូត្រមន្តកាន់បិណ្ឌវេនទី 6នាឱកាសដ៏វិសេសវិសាលនេះ បន្ទាប់មកសម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងលោកជំទាវបត្រាបត្រីចៅប្រុសចៅស្រីព្រមទាំងអាដាមអស់លោកលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីរាជការស៊ីវិលនិងនគរបាលជាតិនៃក្រសួងមហាផ្ទៃរួមទាំងប្រជាពុទ្ធបរិស័ទរួមកាន់បិណ្ឌវេនទី 6បានអញ្ជើញប្រារព្ធកិច្ចអ្នកមសការប្រារព្ធនត្រ័យនិងសមាទានសិល ពីព្រះសង្ឃជាស្រ័យបុណ្យដល់ប្រសើរមុននឹងសម្ដេចព្រះមហាសុមេធាធិបតីកតិឧទ្ទេសបណ្ឌិតនុនង៉ែតសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាអមដោយសម្ដេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃនិងព្រះសង្ឃជាច្រើនអង្គទៀតយាងនឹងនិមន្តស្វាតជ័យចម្រើនព្រះបរិត្តពុទ្ធជ័យមង្គលនិងសម្ដែងព្រះធម្មវិសេសទេសនា សូមបញ្ជាក់ថាជាកិច្ចបន្តនៃពិធីបុណ្យកាន់បិណ្ឌវេនទី 6នេះនៅវេលាព្រឹកថ្ងៃអង្គារ 6រោចខែភក្ត្របទឆ្នាំជូតទោស័កពុទ្ធសករាជ 2564ត្រូវនឹងថ្ងៃទី 8ខែកញ្ញាស្អែកនេះសម្តេចក្រឡាហោមសុខេងនិងលោកជំទាវបត្រាបត្រីចៅប្រុសចៅស្រី ព្រមទាំងឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំមន្ត្រីរាជការស៊ីវិលនិងនគរបាលជាតិនៃក្រសួងមហាផ្ទៃនិងអញ្ជើញនាំយកនៅចង្ហាន់ព្រមទាំងទេយ្យទានគ្រឿងបរិខាដើម្បីរាប់បាតនិងវេប្រគិនព្រះសង្ឃប្រារព្ធកិច្ចពហុទេវដាឆ្លងដើម្បីឧទ្ទិសកុសលជូនដួងវិញ្ញាណក្ខន្ធលោកអ្នកមានគុណបុព្វបុរសជាតិវរជនជាតិមន្ត្រីរាជការស៊ីវិលនគរបាលយុទ្ធជនយុទ្ធនារីជាអ្នកមានគុណឧបការៈចំពោះជាតិនិងប្រជាជនកម្ពុជាដែលបាន